រឿងរ៉ាវតាក់ទងនឹងធនវណ្ណាជាមួយនឹងពេជ្រសម្បត្តិប្រហែលថ្ងៃនេះធ្វើឲ្យពិភពគុណវឹកវរមែនតើ status ក៏ចេញច្រើនវីដេអូតាក់ទងនឹងធនវណ្ណាជាមួយនឹងពេជ្រសម្បត្តិក៏បានមានចេញច្រើនទាំងលោកគ្រូពេជ្រសុផាន់ទាំងអ្នកសារព័ត៌មានបាទជាច្រើនគឺបានមានសម្ភារទៅមកអញ្ចឹងទៅហើយពីរនាក់នេះបើសិនជាជួបគ្នាធម្មតាធម្មតាអត់បាច់បែបនេះប្រហែលជាបងប្អូនមិនចាប់អារម្មណ៍ទេតែដល់ពេលបាយខ្លាំងពេកទៅធ្វើឲ្យបងប្អូនខ្លះតាមលែងទាន់ទៅវិញមានតម្រុយថ្មីនៃការជួបគ្នារវាងអ្នកទាំងពីរក្រៅពីលោកគ្រូពេជ្រសុផាន់បញ្ជាក់ថាអត់វាយទេបើសិនជាអត់វាយកង់ MMA ឬក៏អំបោះឆៅបាទដំណឹងថ្មីពីបងមុននេះក៏បានបញ្ជាក់ហើយប៉ុន្តែបាទខ្ញុំមុននឹងបញ្ជាក់ប្រាប់បងប្អូនថាដំណឹងថ្មីនេះបែបណាយើងមកស្ដាប់នៅហេតុផលដែលលោកគ្រូពេជ្រសុផាន់ក្តៅបែបនេះការប្រងព្រៀងគ្នាដំបូងគឺវាយលក្ខណៈកង់ធំ5ទឹកធម្មតាដោយការជួបគ្នាលើកមុនហើយការជួបគ្នាលើកមុនគឺលក្ខណៈថាមិនដាច់សាច់ប្រហែលទេទោះបីលទ្ធផលបន្ទុគឺធនវណ្ណាជាអ្នកចាញ់ក៏ដោយប៉ុន្តែក៏មានអ្នកខ្លះមើលឃើញថាធនវណ្ណាគួរតែឈ្នះបើសិនជាវាយបែបនេះវាយបែបនោះអីចឹងណាតែបន្ទុសុខតាត្រូវអត់គឺត្រឹមត្រូវហើយថាបិសមត្ថជាអ្នកឈ្នះគឺភាកច្រើនភាករយច្រើនគ្រាន់តែអ្នកដែលប្រកួតដែលជាធនវណ្ណាគាត់មិនអស់ចិត្តខ្លួនឯងព្រោះគាត់មិនធ្វើតាមគ្រូបាទគាត់មិនធ្វើតាមគ្រូហើយលោកគ្រូបាទធនសភាក៏បាននិយាយដែរថាបើសិនជាធនវណ្ណាធ្វើតាមគាត់ឬក៏យ៉ាងណាប៉ុន្តែការប្រកួតរបស់ធនវណ្ណាជាមួយពេជ្រសម្បត្តិជាការប្រកួតដែលមិននឹកស្មានដល់ដោយសារតែប្រិមត្តជាច្រើនគាត់ថាធនវណ្ណានឹងសន្លប់ក្រោមកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិអីចឹងទៅប៉ុន្តែការប្រកួតជាក់ស្ដែងគឺធនវណ្ណាធ្វើមកល្អអញ្ចឹងសរសើរទាំងពេជ្រសម្បត្តិសរសើរទាំងធនវណ្ណាគ្រាន់តែការប្រកួតមើលទៅសម្បត្តិកាលនោះអាចថាកម្លាំងមិនគ្រប់គ្រាន់ចម្លើយនៅចំពោះកម្លាំងមិនគ្រប់គ្រាន់នេះលោកគ្រូពេជ្រសុផាន់ក៏ធ្លាប់និយាយដែរថាសម្បត្តិគឺថ្ងៃនោះក៏មិនបានត្រៀមខ្លួនបានល្អដែរអាចថាមើងងាយធនវណ្ណាដែរបាទអញ្ចឹងជំនួបលើកទី2នេះប្រហែលជានឹងដាច់ស្រេចហើយបាទរឿងរ៉ាវដែលផ្ទុះខ្លាំងមែនទែនដោយសារតែទី1ធនវណ្ណានិយាយថាចង់បានខ្សែក្បាត់ពីពេជ្រសម្បត្តិវិញចង់ឲ្យពេជ្រសម្បត្តិដាក់ខ្សែក្បាត់តែម្ដងជុំក្នុងជំនួបទី2ក្នុងពេលដែលមិនទាន់គ្រប់3ខែដែលជារយៈពេលកំណត់សម្រាប់ការពីខ្សែក្បាត់អីចឹងទៅបាទនេះជារឿង1បាទរឿងទី2ដែលធ្វើឲ្យលោកគ្រូពេជ្រសុផាន់កាន់តែក្តៅនោះគឺបាទធនវណ្ណានិយាយថាឲ្យពេជ្រសម្បត្តិវាយណាឲ្យដាច់ស្រេចបាទកុំឲ្យមានមន្ទិលថ្ងៃក្រោយបាទនេះធ្វើឲ្យលោកគ្រូពេជ្រសុផាន់កាន់តែក្តៅទៀតបាទបបួលធនវណ្ណាវាយលក្ខណៈកងចេញម្រាមឬក៏កង MMA អាដូចគ្នាអាហ្នឹងបាទឬក៏អំបោះឆៅអញ្ចឹងរឿងរ៉ាវពីបែបនេះហើយអាចនិយាយបានថាដោយសារតែពេជ្រសម្បត្តិជាកីឡាករដែលមានសក្តានុពលហើយល្អក្តាប់ដៃទើបគេថាពេលដែលលោកគ្រូពេជ្រសុផាន់គាត់និយាយបែបហ្នឹងអាចថាមានប្រៀបទៅលើបាទធនវណ្ណាហើយធនវណ្ណាក៏បញ្ជាក់ជាមួយនឹងសារព័ត៌មានថាមើលតែទុំកតិបាទមិនបាច់វាយបោះឆៅក៏ដាច់ស្រេចដែរអញ្ចឹងធ្វើឲ្យលោកគ្រូពេជ្រសុផាន់កាន់តែក្តៅទៀតហើយក្រោយមកទៀតឥឡូវនេះមានព័ត៌មានថ្មីលោកគ្រូពេជ្រសុផាន់ក៏ថាអត់ព្រមវាយសោះអត់ព្រមវាយទេទាល់តែបាទកង់ចេញម្រាមឬក៏អំបោះឆៅអាចនិយាយថាការចរចានេះច្រើនម៉ោងទំនាំត្រូវគ្នាបងប្អូនលទ្ធផលគឺបាទបងមុននេះផុសមុននេះបន្តិចបាទគាត់និយាយថាចូលការចរចាគ្នាត្រូវរើគ្នាហើយវាយតែ3ទឹកទេកងធំកងធំ
បាទអញ្ចឹងអ្វី3ទឹកកងធំភាគរយក៏នៅតែសមត្ថជាអ្នកឈ្នះអញ្ចឹងបាទលទ្ធផលចេញហើយបងប្អូនបាទលទ្ធផលឆ្នោតគឺជួបគ្នាថ្ងៃទី16កងធំវាយ3ទឹកបាទទីបំផុតនៅតែជួបគ្នាតទៅបានហើយបើសិនជាអាចជួបតែម្ដងនេះទៀតក៏បានដែរមិនមិនជួបលើកទី3ចាញ់ឈ្នះជាកីឡាដូចខ្ញុំបានបញ្ជាក់ថាជាខ្មែរដូចគ្នាដំណើរឈ្នះក៏បានគ្រាន់តែថាជាខ្មែរដូចគ្នាយើងប្រកួតដើម្បីរកអ្នកខ្លាំងទៅជួបបរទេសដែលខ្លាំងដើម្បីផ្សព្វផ្សាយគុណខ្មែរហើយពេលដែលប្រកួតវាយអស់ពីលទ្ធភាពមុននឹងប្រកួតគឺឌឺដងគ្នាបានបាទក្រោយពីប្រកួតស្រឡាញ់គ្នាធម្មតាតែខ្ញុំក៏បាទឃើញថាកីឡាករខ្លះគាត់និយាយដូចអធនមកណាគាត់និយាយថាដៃសមត្ថស្រាលបាទនេះក៏ជាមូលហេតុមួយដែលគាត់មិនស្លប់ដែរហើយសួរថាស្រាលឬក៏មិនស្រាលយើងក៏អត់ដឹងដែរប៉ុន្តែគាត់និយាយបែបហ្នឹងតែគាត់យើងនឹងថាសម្បត្តិដៃគាត់មិនស្រាលទេប៉ុន្តែសម្បិតតែមនសម្ិតក៏គាត់ធ្លាប់និយាយថាដៃសម្បត្តិស្រាលដែរនេះអាចថាដោយសារតែក្បាច់ចង្វាក់នៃការកាត់អីចឹងទៅទើបធ្វើឲ្យបាទដៃស្រាលអីចឹងទៅបើមិនជាធម្មតាវាយពេញចំធ្ងន់គឺអាចនឹងមានអាការៈចេញធម្មតាដូចមិនដឹងថាដៃសម្បត្តិគឺដឹងថាធ្ងន់ណាឥឡូវនេះអត់មានអីច្រើនទេបងប្អូនចង់ប្រាប់បងប្អូនតែប៉ុណ្្នឹងថាគូនេះនឹងជួបគ្នាធម្មតាវាយលក្ខណៈងងធំវាយតែ3ទឹកទេអញ្ចឹងបងប្អូនដឹងថាភាគរយថាណាតែខ្ញុំជឿជាក់ថាវណ្ណាក៏នឹងធ្វើបានល្អចាញ់ឈ្នះបាទលើកទឹកចិត្តកីឡាករយើងទាំងអស់គ្នាបងប្អូនហើយមកខ្ញុំសូមចិត្តបងប្អូនទាំងអស់គ្នាសូមកុំជេរប្រមាថទៅលើកីឡាករទោះបីយ៉ាងណាពេលខ្លះសម្រាប់ខ្ញុំគ្រាន់តែគិតថាវាជាការធ្វើទីផ្សារទេការកំណត់របស់អ្នករៀបចំគឺគាត់បានកំណត់ឲ្យព្រមគ្រៀងគ្នាហើយថានឹងវាយកងធំអីចឹងទៅហើយមួយទៀតលោកគ្រូបិសុផាន់ក៏បានបញ្ជាក់ថាតាមគេច្រើនហើយបើអញ្ចឹងគេតាមគាត់វិញម្ដងបានអត់បាទនេះជាអ្វីដែលគាត់ចង់បានអញ្ចឹងណាអញ្ចឹងបាទចុងក្រោយគឺព្រមព្រៀងគ្នាត្រឹម3ទឹកកងធំអញ្ចឹងបងប្អូនគាត់ថាគូនេះនៅតែខាងណាហើយគាត់ថាគូនេះនៅតែក៏ក្រើកដែរឬអត់បាទខុសគ្នា2ទឹកតែប៉ុណ្ណោះហើយការប្រកួតនៅបាទខែមន្ទីរមន្ត្រីបាទក្រុងសរិសុភ័ណ្ឌកុំភ្លេចជួបគ្នាហើយក៏ដូចជាថ្ងៃនោះក៏មានកីឡាករបាទល្អៗច្រើនទៀតដែលចូលរួមបាទតាមដឹងដូចជាមានលីចម្រើនមានធនធីប៉ះសាយុកហើយមានអ្នកខ្លះនិយាយថារឿងសុភ័ណ្ឌអាចនឹងប៉ះសានឆៃបាទរឿងសុភ័ណ្ឌប៉ះសានឆៃមែនអូយបាទមិនដឹងក៏ក្រើកប៉ុណ្ណាតែខ្ញុំឃើញមកគូទៀតឡាវចន្ទ្រាក៏មកប្រគួតដែរតាមដឹងឡាវចន្ទ្រាអាចនឹងជួបដៃគូចាស់របស់ព្រំសំណាងបាទដៃគូចាស់ព្រំសំណាងបងប្អូនគិតថាម្នាក់ណាដែរមើលទៅដែរជាដៃគូចាស់ព្រំសំណាងជាកីឡាករថៃបាទកីឡាករថៃដៃគូចាស់ព្រំសំណាងអរគុណច្រើនបងប្អូនបាទជួយលើកទឹកចិត្តកីឡាករយើងអស់គ្នាឲ្យអត់មានអីនិយាយច្រើនទេគ្រាន់តែចង់ប្រាប់ដំណឹងបងប្អូនទៅប៉ុណ្ណឹងស្រឡាញ់កីឡាបាទទៅលើកទឹកចិត្តកីឡាមិនជាអ្នកកីឡាទេខ្ញុំពេលខ្លះខ្ញុំអារម្មណ៍ខ្លួនឯងបើសិនជាមកកាឡាឌឺដងគ្នាឬក៏ផ្លែផ្កាគ្នាមុនប្រកួតហើយបងប្អូនទៅខឹងបងប្អូនទៅជេរប្រមាថពេលខ្លះអានេះអាចថាជាបើគិតឲ្យចំអាចថាជាអន្ទាក់របស់កីឡាករដែរតែអាចតាក់ទាញឲ្យបងប្អូន
ជេបានតាក់ទាញឲ្យបងប្អូនឆេះដែរហើយការប្រកួតក្រៅពីប្រកួតពួកគាត់ឆ្លងគ្នាធម្មតាខ្ញុំអាចនិយាយបានថា 99% គឺកីឡាករគាត់ឆ្លងគ្នាធម្មតាចុះពីប្រកួតគ្រាន់តែអ្នកខ្លះក៏គាត់មិនអស់ចិត្តខ្លួនឯងនឹងការប្រកួតចង់ជួបម្ដងទៀតចង់អីចឹងទៅអញ្ចឹងវាអត់មានអីខុសទេនៅពេលដែលគាត់ចង់ជួបម្ដងទៀតអីចឹងណាព្រោះធម្មតាគាត់ក៏ខឹងខ្លួនឯងថាគាត់ខំហាត់ដែរប៉ុន្តែធ្វើបានតែប៉ុណ្្នឹងអញ្ចឹងវាបាទជារឿងធម្មតាតែកីឡាពេលដូចធ្លាប់និយាយអញ្ចឹងអ្នកណាក៏មិនចង់ចាញ់ដែរហើយពេលដែលចាញ់ឈ្នះវាជាកីឡាមែនប៉ុន្តែពេលចាញ់ក៏អន់ចិត្តដូចគ្នាអរគុណច្រើនប្រិមិត្តបាទអ្នកចាញ់ក៏ជាខ្មែរអ្នកឈ្នះក៏ជាខ្មែរគ្រាន់តែការប្រកួតនេះគឺនឹងកក្រើកហើយបាទរង្វាន់ក៏បានគួរសមដែរសម្រាប់កីឡាករគុណខ្មែរយើងទាំងពីរបាទអរគុណអ្នករៀបចំកម្មវិធីអរគុណលោកគ្រូពេជ្រសុផាន់អរគុណលោកគ្រូធនសុភាដែលព្រមព្រៀងការប្រកួតមួយនេះអរគុណ